ែនការសម្ងាត់ជាតិអាមេរិកក្នុងការស្វែងរក UFO ឬថាហោះត្រូវបានទម្លាយជាផ្លូវការទីបំផុតការពិតបានមកដល់ហើយបន្ទាប់ពីក្រសួងការពារជាតិអាមេរិកបានសារភាពឲ្យដឹងថាខ្លួនបើកកម្មវិធីស៊ើបអង្កេតលើយាន UFO របស់ពួកអេលៀនជាសម្ងាត់អររយៈពេល5ឆ្នាំគឺរហូតដល់ឆ្នាំ2012កន្លងទៅនេះនេះបើតាមការដកស្រង់ចេញផ្សាយដោយសារព័ត៌មាន Politico និង Sinhua នៅព្រឹកថ្ងៃពុធទី20ខែធ្នូឆ្នាំ2017បើតាមការអះអាងនិងបញ្ជាក់យ៉ាងច្បាស់អំពីមន្ទីរបញ្ចកោណប្រតិបត្តិការសម្ងាត់មួយនេះរបស់ក្រសួងការពារជាតិអាមេរិកត្រូវបានបិទទៅវិញក្រោយពីមានការផ្លាស់ប្ដូរប្រែប្រួលក្នុងអត្ថិភាពនៃការផ្ដល់មូលនិធិឧបត្ថម្ភប៉ុន្តែការលាតត្រដាងដល់គូអភិញាផ្អើនេះបានបង្កជាសំណួរច្រើនជាងចម្លើយទៅវិញរួមមានទាំងចម្ងល់ថាតើកម្មវិធីនេះត្រូវបានបិទទាំងស្រុងឬគ្រាន់តែជាការលាក់បាំងមួយផ្សេងទៀតប៉ុណ្ណោះគូជម្រាបផងដែរថាកម្មវិធីខាងលើនេះត្រូវបានធ្វើការស៊ើបអង្កេតទៅលើករណីមួយចំនួនពាក់ព័ន្ធនឹងការប្រទះឃើញដល់ចម្លែករវាងអាកាសនិកយន្តហោះយោធានិងវត្ថុមិនស្គាល់អត្តសញ្ញាណដែលពួកគេបានជឿជាក់ថាមិនធ្វើប្រតិបត្តិការដោយដែលអ្វីពួកគេមិនធ្លាប់ឃើញពីមុនមកនោះឡើយយ៉ាងណាមិញពុំមានការបញ្ជាក់ថាតើយាន UFO របស់ Alien ពិតជាមានមែនដែរឬយ៉ាងណាឡើយដោយរឿងដែលយើងចង់ដឹងច្បាស់បំផុតនោះនៅតែជាអាថ៌កំបាំងដដែលប្រការនេះនៅក៏ជាការបញ្ជាក់ផងដែរថាអាមេរិកពុំបានលាក់រឿង Alien ឬថាហោះដោយឯកសារចចាមអារ៉ាមមួយចំនួនបានលើកឡើងជាច្រើនទស្សវត្សរ៍មកហើយនោះដែរឧបត្ថម្ភធំដោយ website កំសាន្ត 188asia.com Say Home Technology អ្នកឯកទេសផ្នែកកាមេរ៉ាសុវត្ថិភាពតាមរថយន្តគេហដ្ឋាននិងការិយាល័យ